សម្រាប់យើងអ្នកមិនចេះយើងគិតថាគ្រាន់តែផ្កា4ដើមអញ្ចឹងយើងកាត់ផ្កា4ដើមយកមកដាក់ក្នុងថូមកវាហើយជាការស្រេចទេប៉ុន្តែសម្រាប់គេអ្នកចេះបងប្អូនមើលចាំមើលវីដេអូនេះមើលគាត់ធ្វើយ៉ាងម៉េចអញ្ចឹងគាត់យកផ្កាហ្នឹងកាត់អាដើមវាផ្សេងយកទៅដាក់នៅក្នុងថូផ្កាហ្នឹងអញ្ចឹងយើងគាត់ដាក់ដើមហើយនឹងផ្កាហ្នឹងជាប់គ្នាទេណាគឺកាត់វាចេញហើយចងវាមកដុំហើយយកទៅដាក់នៅក្នុងថូផ្កាដាក់ឫស្សីរឹតវាឲ្យតឹងខ្ទាស់វាឲ្យណែនមកកុំឲ្យវាអង្គើហើយយកអាផ្ការំចង់ហ្នឹងឃើញទេយកមកកាត់វាខ្លីហើយយកឈើចាក់ថ្មីដោតវាយកទៅសក់ជាមួយដើមអញ្ចឹងកាត់វាចេញយកសក់មួយដើមហើយអាផ្កាហ្នឹងគឺហែកអាស្ទប់ខាងវាចេញឲ្យវារីកហើយផ្កាពីរដើមទៀតអត់កាត់វាខ្លីទេទុកវារាងវែងតិចឲ្យឃ្លាតឆ្ងាយយកកម្លាតវាឆ្ងាយពីគ្នាតិចហើយយកឈើចាក់ថ្មីដោតវាចឹងដូចគ្នាដោតជាប់ជាមួយនឹងអាដើមចង់ដែលគាត់កាត់ខ្ទាស់ហ្នឹងឥឡូវយកជប់ការតូចនេះមកដាក់ជាមួយហើយនឹងដើមផ្កាមួយទៀតទៅស្អាតអត់បងប្អូន